ជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបជុំខ្ញុំបាទសាជាថ្មីម្ដងទៀតនៅក្នុងវីដេអូថ្ងៃនេះហើយមករយៈចុងក្រោយនេះគឺខ្ញុំអត់សូវបានជាចេញវីដេអូជាប់លាប់រាល់ថ្ងៃទេដោយសារតែខ្ញុំបាទមានធុរៈរវល់អញ្ចឹងទៅក៏អត់បានចេញវីដេអូចែករំលែកនៅចំណេះដឹងដល់បងប្អូនទាំងអស់គ្នាភាសាគឺខ្ញុំឆ្លើយតបខមមិនដែលបងប្អូនបានខមមិនមករូបខ្ញុំបាទតាមរយៈការផលិតវីដេអូបកស្រាយប្រាប់បាទនៅសំណួរដែលគាត់បានសួរព្រោះអីបើសិនជាខ្ញុំសរសេរទៅគឺច្រើនណាស់បងប្អូនតែបើខ្ញុំផលិតជាវីដេអូចេះខ្ញុំអាចឆ្លើយ2 3សំណួរបានអញ្ចឹងទៅហើយនៅក្នុងវីដេអូថ្ងៃនេះគឺខ្ញុំនឹងមកគូបសំណួរជាច្រើនហើយអ្វីដែលខ្ញុំផ្ដោតសំខាន់ហ្នឹងគឺសំណួរមួយពាក់ព័ន្ធទៅនឹងបញ្ហាពងមាន់បាទហើយសំណួរនេះគឺខ្ញុំចាត់ទុកជាសំណួរដែលសំខាន់នៅក្នុងវីដេអូថ្ងៃនេះប៉ុន្តែក៏មានសំណួរសំខាន់សំខាន់ជាច្រើនទៀតដែលបងប្អូនសួរខ្ញុំដែរគាត់ថាសំណួរដែលបងប្អូនសួរមួយចំនួនគឺខ្ញុំបានធ្វើវីដេអូបង្ហាញផ្ទាល់ប្រាប់ហើយក៏ដូចជាបកស្រាយមកច្រើនដងហើយអញ្ចឹងខ្ញុំក៏មិនកំណាញ់នៅក្នុងការបកស្រាយប្រាប់ដែរបាទដោយមានបងប្អូនបានខមមិនសួរពាក់ព័ន្ធទៅនឹងបញ្ហាការផ្លាស់ប្ដូរទឹកបាទហើយការផ្លាស់ប្ដូរទឹកនេះគាត់ចង់សម្ដៅទៅលើទឹកដែលគាត់ត្រាំខ្ទឹមសបាទហើយអ្នកខ្លះហ្នឹងគឺគាត់សួរពាក់ព័ន្ធទៅនឹងការផ្លាស់ប្ដូរចំណីបាទអញ្ចឹងខ្ញុំនឹងឆ្លើយ3សំណួរនេះក្នុងវីដេអូមួយនឹងបាទអញ្ចឹងសម្រាប់ការផ្លាស់ប្ដូរទឹកគឺគាត់សួរខ្ញុំពាក់ព័ន្ធទៅនឹងទឹកដែលត្រាំខ្ទឹមសគាត់ថាតើប្រមាណថ្ងៃដែលយើងត្រូវប្ដូរទឹកនឹងចេញម្ដងអញ្ចឹងចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់ថាការផ្លាស់ប្ដូរទឹកគឺអត់កំណត់ថ្ងៃទេបាទសម្រាប់ទឹកដែលត្រាំខ្ទឹមសប៉ុន្តែបើសិនបើទឹកធម្មតាគឺយើងមើលតាមស្ថានភាពជាក់ស្ដែងបាទតាមស្ថានភាពជាក់ស្ដែងបើសិនបើទឹកនឹងមានវាជួងកាលទៅវាជួអាចជួអីដាក់ចឹងណាយើងអាចលាងវាចេញតែបើទឹកត្រាំខ្ទឹមសបើវាជួអាចដាក់យើងមិនបាច់ភ័យព្រួយទេយើងគ្រាន់តែក្លុកចាក់អានៅខាងក្រៅនឹងចេញទៅអាខាងក្នុងវាចេញមកទៀតហើយហើយវានឹងសម្អាតខាងក្រៅនឹងយើងចាក់ជា2 3ដងចឹងទៅគឺវាស្អាតធម្មតាហើយហើយយើងជៀសវាងការដែលយើងចាក់ចោលកាលណាយើងចាក់ចោលគឺវាខាតព្រោះថាទឹកដែលយើងត្រាំខ្ទឹមសមួយថ្ងៃដំបូងវាអត់ទាន់ចេញជាតិទេអញ្ចឹងវា2ថ្ងៃទៅ3ថ្ងៃបានវាអាចចេញជាតិខ្ទឹមសនឹងមកជួយឲ្យមាត់របស់យើងនឹងវាមានសុខភាពល្អវាមានកម្ដៅគ្រប់គ្រាន់ហើយជៀសផុតពីជំងឺបាទអញ្ចឹងសម្រាប់ទឹកប្រសិនបើវាផឹកមួយថ្ងៃអស់បងប្អូនដូរទៅប៉ុន្តែកុំចាក់ខ្ទឹមនឹងចោលបាទតែបើវា2ថ្ងៃឬ3ថ្ងៃអស់អាហ្នឹងបងប្អូនទៅតាមនឹងទៅទុកឲ្យវាអស់ចាំយើងបដូរចេញហើយការបដូរចេញនេះទៀតយើងមិនមែនបដូរខ្ទឹមសណាបើយើងចាក់ថែមបើចាក់ថែមថែមវាហើយខ្ទឹមសដដែលទុករហូតតែខ្ទឹមសហ្នឹងអស់ប្រសិទ្ធភាពបានយើងបដូរខ្ទឹមថ្មីចង់បញ្ជាក់ប្រាប់បងប្អូនឲ្យច្បាស់ទៅនឹងហើយអត់មានអីអស់អីច្រើនទេបងប្អូនគ្រាន់តែខ្ទឹមសដែលជាយើងយកមកទិញសម្រាប់ធ្វើម្ហូបធ្វើអីហ្នឹងវាអត់អស់ប្រមាណទេក្នុងទឹក1លីត្រ3កំពឹសហ្នឹងបាទហើយខ្ញុំជឿជាក់ថានៅពេលដែលខ្ញុំបានបង្ហាញប្រាប់ប៉ុណ្ណឹងហើយបងប្អូននឹងកាន់តែយល់ច្បាស់នៅក្នុងការផ្លាស់ប្ដូរទឹកនឹងបាទហើយមួយទៀតពាក់ព័ន្ធទៅនឹងការផ្លាស់ប្ដូរចំណីគាត់សួរថានៅពេលដែលមានដល់អាយុហើយត្រូវផ្លាស់ប្ដូរចំណីតើការផ្លាស់ប្ដូរចំណីនឹងវាផ្ដល់ផលប៉ះពាល់អីខ្លះដល់មានបាទជារួមមាន់នៅពេលដែលវាគ្រប់អាយុដែលត្រូវផ្លាស់ប្ដូរចំណីនៅពេលដែលយើងដាក់ចំណីគឺវាអត់មានផលប៉ះពាល់អីទៅលើមាន់ទាំងអស់តែអ្វីដែលជាកតាចាំបាច់កតាចម្បងហ្នឹងគឺពាក់ព័ន្ធទៅនឹងបញ្ហាវាអត់សូវស៊ីបាទ
ប៉ុន្តែគាត់ថាវាអត់សូវស៊ីហ្នឹងគឺស្ថិតនៅក្នុងចន្លោះមួយថ្ងៃឬពីរថ្ងៃបីថ្ងៃដំបូងហ្នឹងទេមិនមែនថាវាមិនស៊ីសោះទេតែគាត់ថាវាអត់សូវស៊ីបើវាស៊ីតិចជាងរាល់ដងឧទាហរណ៍ថារាល់ដងយើងទម្លាប់ឲ្យស៊ីកន្លះគីឡូចំណីប៉ុន្តែនៅពេលដែលយើងចាប់ដើមផ្លាស់ប្ដូរចំណីយើងដាក់កន្លះគីឡូទៀតគឺវាអាចស៊ីអត់អស់ទេបាទវាអាចស៊ីអត់អស់ទេដោយសារវាអត់ទាន់ស្មតែបើឲ្យប៉ះពាល់ដល់សុខភាពរបស់មាន់នឹងហ្មងគឺអត់ប៉ះពាល់ទេបាទហ្នឹងសម្រាប់ការផ្លាស់ប្ដូរចំណីសំខាន់យើងប្ដូរឲ្យត្រូវទៅតាមកម្រិតអាយុថាតើមាន់អាយុប្រហែលថ្ងៃដែលត្រូវប្ដូរចំណីអញ្ចឹងបងប្អូនចាំឲ្យច្បាស់ថាមាន់ដែលត្រូវប្ដូរចំណីគឺមាន់ដែលមានអាយុចាប់ពី21ថ្ងៃឡើងទៅបាទបងប្អូនអាចផ្លាស់ប្ដូរចំណីហើយតែការផ្លាស់ប្ដូរចំណីនេះគឺយើងមិនប្ដូរឲ្យស៊ីចំណីផ្សំទេគឺយើងត្រូវប្ដូរឲ្យស៊ីចំណីសម្រាប់សិនបាទឥឡូវយើងចូលដល់បញ្ហាពងមាន់វិញអញ្ចឹងសម្រាប់ពងមាន់បាទដែលគាត់សួរពាក់ព័ន្ធទៅនឹងមាន់ប្រឡាក់អាចមាន់ខ្ញុំជឿជាក់ថាគាត់ប្រហែលជាចិញ្ចឹមដូចខ្ញុំហើយបាទចិញ្ចឹមដូចខ្ញុំគឺត្រង់នៅនឹងត្រង់កូនមាន់ក៏នៅនឹងកន្លែងមាន់ដេកក៏នៅនឹងបាទកន្លែងមាន់ពងក៏នៅនឹងដែរអញ្ចឹងធម្មតាតែយើងធ្វើអញ្ចឹងគឺវាតែងតែមានបញ្ហារឿងប្រឡាក់អាចមាន់នឹងតែដើម្បីបញ្ជាក់នៅក្នុងការប្រឡាក់ទី1គឺយើងត្រូវរៀងហត់តិចហើយហត់មិននៅពេលយប់យើងត្រូវរៀបចំក្របព្រោះថាមាន់នៅពេលដែលវាក្រាបគឺអាមាន់ផ្សេងផ្សេងដែលឡើងមកដេកហ្នឹងគឺអត់អាចមកដេកជិតបានទេវាមិនអាចទៅជុះអាចដាក់នឹងបានទេប៉ុន្តែបើវាអត់ទាន់ក្រាបគឺវាអាចមកទុំលើសំបុកហ្នឹងហើយវាដេកនៅហ្នឹងអញ្ចឹងវាធ្វើឲ្យមាន់ដែលដេកលើហ្នឹងវាជុះអាចដាក់ដល់ពេលជុះអាចដាក់អាមេដែលវាចាប់ដើមពងហ្នឹងវាមកពងវាចាប់ដើមសកត់ពីលើពងវាសកត់ពីលើអាចមាន់ហ្នឹងទៅគឺវាចាត់អង្គបលាអាយអញ្ចឹងដើម្បីបញ្ជាគឺយើងក្របបាទសម្រាប់មាន់ដែលអត់ទាន់ក្រាបហើយពាក់ព័ន្ធទៅនឹងបញ្ហាលាងសម្អាតអញ្ចឹងពងមាន់ដែលត្រូវទឹកវាមានកត្តា2យ៉ាងកត្តាទី1គឺពងមាន់ដែលត្រូវទឹកភ្លៀងអញ្ចឹងប្រសិនបើពងមាន់ដែលត្រូវទឹកភ្លៀងទោះពងមាន់របស់យើងស្អាតប៉ុណ្ណាក៏ដោយភាគរយនៃការញាស់សឹងថាតិចមែនតែនហ្មងបាទខ្ញុំអត់អាចកំណត់ភាគរយបានតែគ្រាន់ថាតិចសង្កត់ថាមកសបុកជួនអត់ញាស់ក៏មានដែរបាទនេះអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់ណាព្រោះថាទឹកភ្លៀងពេលណាដែលយើងអត់បានចាប់អារម្មណ៍វាសាយត្រូវយើងមើលទៅគឺថាវាអត់សើមទេអត់អីទេប៉ុន្តែជាក់ស្ដែងគឺវានៅលក្ខណៈថាសើមផ្អួមផ្អឹបនៅខាងក្រោមអញ្ចឹងនៅពេលដែលមានក្រាបទៅវាអត់ស្រស់ទឹកទេប៉ុន្តែថាវាមានជាតិទឹកនៅពីក្រោមផងហើយមានវាក្រាបពីលើទៅកម្ដៅទៅធ្វើឲ្យមានរបស់យើងនឹងវាខាសពងមានរបស់យើងនឹងវាបង្កទៅជាស្អុយអត់ញាស់ទេតែប្រសិនបើយើងលាងទឹកសម្រាប់ការលាងទឹកគឺអត់មានប្រវត្តិទេគឺគ្រឿងយើងគ្រាន់តែយកមកយើងដាក់ទឹកវាលាងហើយយើងជូតឲ្យស្ងួតហើយយើងយកទៅដាក់វិញធម្មតាអត់ជាបញ្ហាអត់មានអីថាខ្លាចអត់ញាស់ទេមានរហូតដល់នៅរដូវក្តៅគឺគេមានវិធីសាស្ត្រក្នុងការត្រាំទឹកទៀតប៉ុន្តែត្រាំទឹកឲ្យវាញាស់ហ្នឹងគឺគេមិនមែនត្រាំទឹកធម្មតាទេគឺគេមានលាយជាប្រភេទថ្នាំបាទដើម្បីត្រាំឲ្យពងមាន់ហ្នឹងវាញាស់បានល្អបាទអញ្ចឹងបងប្អូនជ្រាបឲ្យច្បាស់ចំណុចហ្នឹងណាបាទហើយការប្រឡាក់គឺវាមានកត្តា2ទី1វាប្រឡាក់តិចតួចយើងមិនចាំបាច់ដល់ថ្នាក់ទៅលាងទឹកវាចេញទេតែប្រសិនបើប្រឡាក់ខ្លាំងបងប្អូនអាចលាងបានព្រោះថានៅពេលដែលយើងលាងស្អាតទៅគឺមានក្រាបទៅគឺវាឆាប់មានកម្ដៅគ្រប់គ្រាន់ទៅដល់សុតខាងក្នុងទៅដល់សុតខាងក្នុងក្រហមហ្នឹងដល់ពេលវាចឹងទៅវាធ្វើឲ្យឆាប់កកើតចេញជាកូនឲ្យវាឆាប់បានញាស់តែប្រសិនបើវានៅក្រាំងវិញចឹងទៅវាកម្ដៅផ្ដល់អត់បានល្អចឹងទៅវាអាចញាស់យឺតញាស់មុនក្រោយចឹងទៅ
ចឹងយើងលាងទឹកក៏វាជាការល្អដែរប៉ុន្តែបងប្អូនត្រូវចេះពីរបៀបលាងមិនមែនយើងយកទៅត្រាំវាទុកទេបាទបើត្រាំគេមានថ្នាំគេអាហ្នឹងគេអាចត្រាំទុកបានបាទប៉ុន្តែបើយើងអត់មានថ្នាំផ្សំចូលក្នុងទឹកហ្នឹងទេយើងគ្រាន់តែលាងហើយយកកណាត់ទន់ទន់ជូតវាឲ្យស្ងួតហើយយើងអាចយកមកដាក់ជារឿងធម្មតាបាទបានដូចគ្នាអត់មានអីជាបញ្ហាទេអញ្ចឹងបងប្អូនដែលជួបបញ្ហាមន់ព្រះមន់វាជួបអាចដាក់នេះដូចមន់របស់ខ្ញុំនេះគឺវាមានតិចតួចដែរប៉ុន្តែវាមិនមែនមកដេកលើសំបុកនឹងទេគឺវាដេកនៅខាងលើនោះដល់វាជួបមកទៅវាមានប្រឡាក់តិចតួចវាមិនអត់ទេប៉ុន្តែបើតិចតួចប៉ុណ្ណេះគឺខ្ញុំអត់លាងទេតែបើច្រើនក៏ខ្ញុំលាងដែរបាទព្រោះថាមានអីពិបាកបងប្អូនគាត់យកទៅដាក់ទឹកសាមសាមតិចតិចលាងវាទៅជូតចេញស្អាតធម្មតាសំខាន់កុំឲ្យតែបងប្អូនយកអាចដែកយកទៅដោះយើងគ្រាន់តែលាងតិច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 ទៅព្រោះថាអាចមន់វាប្រឡាក់អត់មានអីពិបាកលាងទេយើងលាងតែតិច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 ក៏វាជ្រះដែរបាទនឹងហើយហើយសម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះក៏អត់មានអីវែងឆ្ងាយដែរគឺមានតែប៉ុណ្្នឹងខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងអស់ដែរតែងតែចំណាយពេលវេលានៅមានតម្លៃតាមដានវីដេអូរបស់ខ្ញុំហើយសង្ឃឹមថាបងប្អូននឹងបន្តគាំទ្រដល់រូបខ្ញុំបាទបន្តទៀតហើយប្រសិនបើបងប្អូនស្រឡាញ់ជួយចិត្តកុំភ្លេចជួយ like share វីដេអូដែលខ្ញុំផលិតនៅក្នុងថ្ងៃនេះម្នាក់មួយហើយក៏ដូចជា subscribe channel របស់ខ្ញុំម្នាក់មួយហើយនឹងជួយ subscribe channel ថ្មីរបស់ខ្ញុំម្នាក់មួយផងដើម្បីជាអនុស្សាវរីយ៍ក៏ដូចជាលើកទឹកចិត្តនៅក្នុងការផលិតវីដេអូថ្មីថ្មីបន្ថែមទៀតពាក់ព័ន្ធទៅនឹងការចិញ្ចឹមមាន់ហើយមួយទៀតប្រសិនបើបងប្អូនមានចម្ងល់បងប្អូនអាច comment នៅខាងក្រោមវីដេអូនេះក៏ដូចជាឆាតចូល Telegram បាទអញ្ចឹងបងប្អូនអាចឆាតតាមរយៈ Telegram ក៏ដូចជាជួយនៅក្នុងក្រុម Telegram របស់ខ្ញុំនៅពេលដែលបានទទួល friend ក្រុម1000នាក់គឺខ្ញុំនឹងរៀបចំបង្កើតជាមេរៀនពីដំណាក់កាលទី1រហូតដល់ការលក់ចេញតាមចំតាមបែបធម្មជាតិនឹងចែកជូនបងប្អូនទាំងអស់គ្នានៅក្នុងក្រុម Telegram បន្ថែមទៀតបាទហើយបើសិនជាបងប្អូនមានចម្ងល់បងប្អូនអាច comment សួរមកខ្ញុំទៅនេះខ្ញុំនឹងធ្វើការបកស្រាយជូនបាទដល់បងប្អូនទាំងអស់គ្នាហើយជាចុងក្រោយសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អទទួលបានជោគជ័យនៅក្នុងការចិញ្ចឹមមាន់បាទហើយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបងប្អូនដល់ក្រុមមិត្ត